Ok, số đây cái này nhé. Ok,យើងចូលដល់មេរៀនទី8គឺនៅក្នុងនេះគឺយើងនឹងស្គាល់ពី simple sentences ប្រយោគសាមញ្ញមួយចំនួនហើយយើងនឹងផ្ដោតទៅលើ question form ប្រយោគសំណួរដែលយើងអាចយកទៅប្រើសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងបាទអូខេនេះគឺជា clear សាមញ្ញមួយចំនួនដែលយើងអាចយកទៅប្រើបានsimple sentences in English ឧទាហរណ៍ដូចជា I work in ណាខ្ញុំធ្វើការនៅដូចយើងចង់និយាយថាយើងធ្វើការនៅណាអញ្ចឹង I work in the post office Greek work in the bank okay they live in រស់នៅឬក៏មានអាស័យដ្ឋាននៅអញ្ចឹង they live in Washington ពួកគេមានអាស័យដ្ឋាននៅ Washington ឬក៏រស់នៅ Washington I eat breakfast មានន័យថាញ៉ាំអាហារពេលព្រឹកណា eat breakfast eat lunch eat dinner lunch អាហារថ្ងៃត្រង់ dinner ពេលល្ងាច she goes to work at 9 she go to work ទៅធ្វើការបាទអញ្ចឹង she goes to work play basketball play យើងមកថាលេងណាលេងអីមួយលេងកីឡាឬក៏លេងអីចឹងទៅយើងអាចប្រើ play basketball play volleyball play football play tennis Penny start class គឺមានថាយើងចូលរៀនណាចូលរៀននៅម៉ោងប៉ុន្មាន start class I don't drink beer drink គឺយើងញ៉ាំឬក៏ផឹក drink beer គឺញ៉ាំស្រាបៀរអូខេអញ្ចឹងយើងនេះគឺជា clear មួយចំនួនដែលយើងអាចប្រើនៅក្នុងការនិយាយប្រចាំថ្ងៃរបស់យើងហើយយើងអាចសួរជាសំណួរខ្លះដើម្បីជាការបញ្ជាក់ណាគេសំណួរដើម្បីជាការបញ្ជាក់សំណួរដែលយើងសួរគឺវាមានសំណួរបែបឆ្លើយ yes no និងសំណួរដែលមានពាក្យអូខេ WH ពីខាងមុខចេះទៀតថា I work in a post office ខ្ញុំធ្វើការនៅ post office ចឹងយើងអាចសួរបញ្ជាក់គេទៅថា Are you a letter carrier មានន័យថាអ្នករត់សម្បត្តិបាទ Are you a letter carrier No I am a postal clerk យើងអាចឆ្លើយ yes ក៏បាន no ក៏បានអាស្រ័យលើភាពជាក់ស្ដែងរបស់យើងណាបើសិនបើយើងអញ្ចឹងមែន yes បើអត់ទេ no Greek work in the bank ចឹងយើងអាចថាយើងចង់សួរបញ្ជាក់ is he a teller គាត់ជាអ្នកផ្ដល់ព័ត៌មានឬ teller អ្នកផ្ដល់ព័ត៌មានណា yes he is ឬក៏ no he isn't តាមជាក់ស្ដែង they live in Washington are they senator no they aren't okay are they senator I eat breakfast at 8 what do you eat តើអ្នកញ៉ាំអីគេអញ្ចឹងសំណួរនេះយើងមិនអាចឆ្លើយ yes no ទេណាយើងឆ្លើយអ្វីដែលគេចង់ដឹងគឺយើងអាចគេសួរថាយើងញ៉ាំអីយើងញ៉ាំ eggs bacon and toast okay she goes to work at 9 where does she work នេះយើងអាចសួរបញ្ជាក់ where does she work តើគាត់ធ្វើការនៅណា in the cafeteria ហ្នឹងគឺសំដៅទៅលើភោជនីយដ្ឋានណាកន្លែងអាហារដ្ឋានplay basketball every Friday where does he play យើងសួរបញ្ជាក់ណាតើគាត់លេងនៅណា at the gym នៅកន្លែងហាត់ប្រាណអញ្ចឹងទៅ start class at 10 Penny start class at 10 when does he finish at 11 okay I don't drink beer why not I don't like it ហេតុអីណា why not មានហេតុអីបើអត់ញ៉ាំហេតុអីបើអត់ចូលចិត្តញ៉ាំអញ្ចឹង I don't like it អូខេអញ្ចឹងនៅក្នុងវេយ្យាករណ៍ grammar 1យើងនឹងសិក្សាពី yes no question okay yes no question អញ្ចឹង there are many types of question in English the easiest are question that can be answer yes or no ដែលអាចឆ្លើយថា yes no បានណា are you from around here yes I am ពាក្យថា yes no question មានថាជាសំណួរដែលគេសួរទៅយើងហើយយើងអាចឆ្លើយដោយផ្ដើមដោយពាក្យ yes ហើយនឹង no yes ហ្នឹងគឺវាស្រប no គឺបដិសេធថាវាពិតឬក៏មិនពិត are you from around here តើអ្នកមកពីជិតនេះឬយើងអាចឆ្លើយតាមនឹងមក yes ឬក៏ no ណា yes I am no I'm not do you come here often តើអ្នកនៅមកនេះញឹកញាប់អត់អញ្ចឹងយើងអាចឆ្លើយទៅ yes I do ឬក៏ no I don't
okay can I buy you a drink អ្នកត្រូវការភេសជ្ជៈអត់ឬក៏ខ្ញុំអាចទិញភេសជ្ជៈឲ្យអ្នកមកកំប៉ុងបានអត់ឬក៏យើងសួរសម្ញថាអ្នកត្រូវការភេសជ្ជៈអត់ no thank ឬក៏ no I don't okay no I don't Are you married Yes I am No I'm not រៀបការឲ្យនៅណា married អញ្ចឹងនេះគឺជាសំណួរដែលគេសួរហើយយើងឆ្លើយ yes no ណា yes no អញ្ចឹងយើងចូលដល់ការបង្កើតប្រយោគសំណួរឬក៏ការចំណាំរបស់វា To form a question from a statement first count the number of verb គេថាដើម្បីបង្កើតជាប្រយោគសំណួរចេញពីប្រយោគស្របយើងរាប់មើលថាតើមានកិរិយាសព្ទចំនួនប្រមាណនៅក្នុងប្រយោគហ្នឹងយើងមើលថាមានកិរិយាសព្ទប្រមាណ Okay John is a doctor Okay អញ្ចឹង John is a doctor មាន verb 1 is Jane drives a sport car អញ្ចឹង drive មានកិរិយាសព្ទ1ណា drive John play basketball អញ្ចឹងគាត់លេងអញ្ចឹង play គឺ verb 1 Jane is eating her dinner eating is eating អញ្ចឹង 2 ណាមាន verb 2 has rented John has rented an apartment អញ្ចឹងមាន verb 2ដែរ has rented Jane has been living there has been living អញ្ចឹងមានរហូតដល់3ចឹងយើងឃើញកិរិយាសព្ទនៅក្នុងប្រយោគនេះគឺវាមានខុសគ្នាចំនួនវាមាន1 is drive play ដល់ពេលប្រយោគនេះគឺមាន2 is eating has rented ចុងក្រោយគឺមានរហូតដល់13ហ្នឹងហើយមានរហូតដល់13អញ្ចឹងហេតុអីបានយើងរាប់កិរិយាសព្ទនៅក្នុងប្រយោគហ្នឹងខ្ញុំមានហេតុផលរបស់ខ្ញុំអញ្ចឹងយើងអាចចូលដល់ចំណុចសំខាន់អញ្ចឹងគេថា if there is one verb in a statement the verb is and the verb is a form of be គេថាប្រសិនបើមាន verb តែមួយនៅក្នុងប្រយោគស្របហើយកិរិយាសព្ទនោះគឺជាកិរិយាសព្ទ to be ណា verb to be អញ្ចឹង simply switch the position of subject and verb អញ្ចឹងជាទូទៅគេគ្រាន់តែបដូរទីតាំងប្រធាននៃកិរិយាសព្ទហ្នឹងទៅយើងអាចបង្កើតសំណួរបានហើយអញ្ចឹងណាអញ្ចឹងណា John is a doctor ចង់សំណួរយើងលើក to be មកមុខមក is John a doctor ជាការស្រេចអូខេ is the Janice are here the Janice are here the Janice គឺគ្រួសារណាអញ្ចឹងយើងចង់សួរយើងគ្រាន់តែយក to be មកមុខមកអញ្ចឹងស្រួលណាស់ចំពោះ to be យើងគ្រាន់តែយក to be ដាក់នៅខាងមុខមានថាបច្ច្រាស់យើងបច្ច្រាស់រវាងប្រធានហើយនឹងកិរិយាសព្ទ to be ទៅជាការស្រេចហើយគេថាបើមាន verb 2 if there are two verb simply switch the position of subject and first verb បើមាន verb 2យើងបដូរទីតាំងកិរិយាសព្ទទី1ជាមួយប្រធានយើងយកតែកិរិយាសព្ទទី1ទេដំបូងទេកិរិយាសព្ទទី2យើងអត់ប៉ះទេអញ្ចឹង Jane is eating is Jane eating June has June rented Jane has been living មានលើសពី2ក៏ដោយយើងយកតែមួយនឹងមកទេ has Jane been living in អញ្ចឹងខ្ញុំភ្លេចបញ្ជាក់ណានៅក្នុងប្រយោគសំណួរក្រៅពីយើងលើកកិរិយាសព្ទទី1មកមុខហើយយើងត្រូវមានសញ្ញាសួរអាហ្នឹងបានជាប្រយោគសំណួរប្រយោគស្របយើងប្រើសញ្ញាចុចឬក៏សញ្ញាខណ្ឌ full stop អូខេអានេះគឺជាអ្វីដែលយើងអាចយកទៅសិក្សាឬក៏បង្កើតជាប្រយោគសំណួរបានដំបូងយើងរាប់សិនណាកិរិយាសព្ទមានអីគេថាប្រសិនបើចំណុចនេះគឺស្មុគស្មាញបន្តិចណា if there is a verb and the verb is not a form of be គេថាប្រសិនបើមាន verb តែមួយហើយ verb នោះមិនមែនជា to be ទេអញ្ចឹងវាស្មុគស្មាញតិចណាស្មុគស្មាញតិចអញ្ចឹងចំណាំយើងត្រូវ add do យើងត្រូវបន្ថែម do ទៅនឹងដើមប្រយោគហ្នឹង John live in that house live មាន verb តែមួយទេប៉ុន្តែ verb នោះមាន to be ទេគឺ verb live ណាអញ្ចឹងចង់សួរយើងប្រើ do មក do John live in that house ឃើញទេថែម do ហើយបន្ថែមសញ្ញាសួរវាទៅជាប្រយោគសំណួរហើយប្រសិនបើ verb ហ្នឹងគឺប្រើជាមួយនឹងបរិបទទី3ក៏វចនៈគេមាន he she it ឬក៏ singular noun អញ្ចឹងណាអញ្ចឹងគេត្រូវ move s ហ្នឹងទៅឲ្យ do អញ្ចឹងវាបានទៅជា does តែថា Jane drives a car ធម្មតានៅក្នុងប្រយោគស្របនៅពេលដែលប្រធាននឹងឯកវចនៈយើងត្រូវបន្ថែម s ទៅនឹងកិរិយាសព្ទហ្នឹងអញ្ចឹងដល់ពេលសំណួរយើងយក do ដាក់ខាងមុខ
ប៉ុន្តែយើងត្រូវមាន s នឹងមកណាយ៉ាងអញ្ចឹងវាទៅជា dash អញ្ចឹង do chain dry អាខានេះអត់តាន់ត្រឹមត្រូវទេអត់តាន់នេះយើងត្រូវយក s នេះយកមកដាក់លើ do មកប៉ុន្តែនៅពេលដែលយើងយក s មកគឺអត់អាច s តែឯងនេះគឺមាន es ណា dash chain dry អាខានេះបានជាប្រយោគសំណួរពេញលេញបើសិនបើកិរិយាសព្ទហ្នឹងគឺអតីតកាលនឹងគេត្រូវបដូរ do ទៅ did វិញហ្នឹងហើយធម្មតាយើងដាក់ do នៅខាងដើមប៉ុន្តែអតីតកាលបើសិនបើកិរិយាសព្ទអតីតកាលយើងយក did វិញហើយអតីតកាលយើងចំណាំដល់មាន ed នៅខាងចុងណា John play basketball last night ចឹងយើងមិនប្រើ do John play ed ទេយើងប្រើ did វិញ did John play basketball អូខេអានេះគឺជាអ្វីដែលយើងអាចចំណាំបានអូខេចឹងខ្ញុំសូមបញ្ចប់វីដេអូរបស់យើងត្រឹមហ្នឹងតាក់ទងជាមួយនឹងការបង្កើតជាប្រយោគសំណួរហើយយើងនឹងចូលដល់មេរៀនបន្ទាប់ឬក៏វីដេអូបន្ទាប់បាទសូមអរគុណច្រើន